កន្លែងទីផ្សារវាមើលទៅតាមស្ថានភាពតែនោះចោះវាចោះតិចទៅវាមិនដែរចោះច្រើនណាដល់បន្ថាប់ប្រាក់ខែអីឡើងអីឡើងវាឡើងច្រើនណាទៅដល់សេរីយើងជិះមើលប្រាក់ខែទៅតិចទីដល់ជំនាន់យើងដឹកនាំប្រទេសវ័យវ័យយើងឡើងយើងស្គាល់នេះច្រើនឥឡូវពោវ័យគេមិនដឹកនាំទេខ្ញុំបានតាហាតាមួយតាមខ្ញុំដឹកធ្វើខាងនេះបើខ្ញុំបានធ្វើពេទ្យក៏ខ្ញុំយកប្រពន្ធពេទ្យដែរឥឡូវដូចមកនេះខ្ញុំនឹងចង់បានប្តីពេទ្យបានប្តីពេទ្យវិញណាយូរណាស់ទីខ្លួនមែនដែរខ្ញុំតាមខ្ញុំតាមពេទ្យអូយច្រើនមិនតែប្រឡងអូវាចោះឯងឲ្យយើងរៀនចេះវាមិនចោះទេក៏អត់ទៅទៅបែរតែពាក100,000ក៏ខ្ញុំចាំទិញស្នាយយកយ៉ាងងងវិញពាក100,000ព្រះឥឡូវលឿនឡើងទៀតហើយប្រឡងអត់ជាប់អស់ទៀតព្រះហើយអត់ទៅលេងជាមួយទៅបានប៉ែតមែនឡើយតែតោះពេលនិយាយប្រឈមមុខមេរោគច្រើនអត់ចេះពាក់សំណៃទេវាមិនអត់ពាក់ទេសត្វបត់ស្រីខ្ញុំមិនដែរស្ដាប់បត់ស្រីយល់ថាថាបាក់ថ្មីតែចេះម៉ែក្មៃគាត់បរិញ្ញាឯកទី5ម៉ែគុំប៉ុណ្ណដែរហើយបាក់មុខចឹងគុំប៉ុណ្ណដែរបើកហាងវេបសារអូឡ িম্প ិក1000វាមានល្បីស្អីគាត់ណាយើងមិនបានអីបើកហាងលក់កុំព្យូទ័រលក់ទូរស័ព្ទលក់អីចាំចឹងអត់ចាំសូមមានលុយទិញដីទិញផ្ទះទិញអីណាតើមានហើយទៅមុខទៅវិញទៅចាំថាញ៉ាំអស់លុយពីគ្រួសារខ្លះលុយយើងមិនសមខ្លះតែខ្ញុំអត់ដីគេនៅបងគេធ្វើផ្ទះធ្វើអីហ្នឹងដល់បងដល់2000ហ្នឹងឡើយកុំចេះតែចាញ់បោកទីផ្សារណៃទីផ្សារផ្នែកសេដ្ឋកិច្ចរៀនបោកគេចឹងបោកសេដ្ឋកិច្ចហ្នឹងកន្លែងនោះបើយើងទៅយើងធ្វើអីលក់អីក៏បានណាទិញផ្ទះហ្នឹងមកលើវិញទៅ2500ហ្នឹងវាមិនដែរថោកគឺវានេះទេសម្រាប់ពេលណាផ្ទះហ្នឹងគេលក់ឲ្យតអ្នកក្រីក្រណាមកខ្ញុំឯង2500ផ្ទះវាតម្លៃ30000តែយកបង់ត្រង2500តែដាក់មកមួយខែបង់100ខែបង់100អញ្ចឹងអ្នកមានគេទៅយកអស់ហើយតែម្នាក់ទិញបានមកលក់មកដល់បើគេមិនយកចង់នេះលុយទៅផ្ទះវិញមកឯផ្ទះវាចេញពីវត្តខ្ញុំទៅដល់5 10គីឡូតែគាត់ដឹងតែចិត្តទេណាខ្ញុំមិននៅពេញនៅផ្ទះជួលខ្ញុំនៅចង់ទេបងផ្ទះខ្លួនឯងចង់ខ្ញុំគាត់ផ្ទះខ្លួនឯងខ្ញុំអាចដាំតដាប់ដាំអីបានបន្តិ